ចាស់ចូលព័ត៌មានថ្មីមួយទៀតចាស់រយៈពេល6ខែឆ្នាំ2017នេះថៃបញ្ជូនសពពលករខ្មែរជាង500នាក់មកកម្ពុជាវិញចាស់អូសព500នាក់ចាស់សពបាទសពពលករមិនមែនបញ្ជូនមនុស្សមកទេចាស់បញ្ជូនសពមក500នាក់ចាស់ច្រើនមែនទែនរយៈពេល6ខែក្នុងឆ្នាំ2017នេះចាស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃថារយៈពេលជាងកន្លះឆ្នាំ2017នេះថៃបានបញ្ជូនសាកសពពលករខ្មែរជាង500ត្រឡប់មកកម្ពុជាវិញតែលើកឡើងនេះក្នុងសិក្ខាសាលានាព្រឹកថ្ងៃទី4ខែតុលាឆ្នាំ2017នៅសាលប្រជុំសាលាខេត្តបន្ទាយមានជ័យលោកស្រីប៉ុកណាឌីចាស់អភិបាលរងខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថាខេត្តបន្ទាយមានជ័យគឺជាខេត្តមួយដែលជាប់ព្រំដែននិងប្រទេសថៃមានចំនួន5ស្រុកក្រុងមានច្រកអន្តរជាតិប៉ោយប៉ែតនិងច្រកតំបន់ព្រំដែនម៉ាឡៃនិងច្រកតំបន់ព្រំដែនបឹងត្រកួនដែលជាច្រកសេដ្ឋកិច្ចសម្រាប់ដោះដូរទំនិញរវាងប្រទេសទាំងពីរលោកស្រីបានបញ្ជាក់ថាប្រជាពលរដ្ឋដែលរស់នៅតាមបន្ទាត់ព្រំដែនចេញចូលទៅរកការងារចាក់ព្រឹកពលងារជាមុខរបរមួយក្រោយពេលដែលភាគីថៃបានអនុវត្តច្បាប់ការងារប្រជាពលរដ្ឋខ្មែរដែលបានបាត់បង់ការងារតាមបន្ទាត់ព្រំដែនបាននាំគ្នាចូលដោយស្របច្បាប់នៅប្រទេសថៃលោកជំទាវជូកំអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាសិក្ខាសាលាស្ដីពីកិច្ចការចាស់ស្ដីពីកិច្ចសហការដើម្បីប្រយុទ្ធប្រឆាំងអំពើជួញដូរពលកម្មដែលធ្វើរយៈពេល2ថ្ងៃក្នុងគោលបំណង1ពង្រឹងកិច្ចសហប្រតិបត្តិការចាស់រវាងស្ថាប័ននិងដៃគូពាក់ព័ន្ធដើម្បីឆ្លើយតបនឹងបញ្ហាជួញដូរពលកម្ម2ជំរុញនិងពង្រឹងការអនុវត្តច្បាប់ស្ដីពីការបង្ក្រាបអំពើជួញដូរមនុស្សនិងចាស់និងអំពើធ្វើអាជីវកម្មផ្លូវភេទនិងបង្កើនការឆ្លើយតបចំពោះអំពើជួញដូរពលកម្មទី3លើកកម្ពស់បង្កើនសមត្ថភាពនឹងការគ្រប់គ្រងសម្រាប់ការកំណត់អត្តសញ្ញាណជនរងគ្រោះការបញ្ជូនករណីនិងសេវាថែទាំជនរងគ្រោះលោកជំទាវបានបញ្ជាក់ថាយោងតាមរបាយការណ៍ជាងកន្លះឆ្នាំ2017នេះថៃបានបញ្ជូនសាកសពពលករខ្មែរចាស់ជូនសាច់ញាតិមានប្រមាណជាង500នាក់ក្នុងអំឡុងឆ្នាំ2014ថៃបានបញ្ជូនពលករខ្មែរយ៉ាងកំហុកមកកម្ពុជាវិញមានប្រមាណជាង200,000នាក់ចាស់តាមទូរលេខពលករខ្មែរដែលធ្វើការនៅប្រទេសថៃមានចាស់ទាំងមានច្បាប់និងមិនទាន់មានច្បាប់ប្រមាណជាង1លានកន្លះចាស់ច្រើនមែនទែនឃើញថាសូមឲ្យកាលពីឆ្នាំ2014ពួកគាត់ខាងថៃបានបញ្ជូនពលករមកវិញចាស់ជាង200,000នាក់ល្បីផ្អើលប្រាយដែរមែនទែនចាស់ក្រោយពេលថៃអនុវត្តនិងពង្រឹងច្បាប់ការងារនិងសហការជាមួយរាជរដ្ឋាភិបាលកម្ពុជាធ្វើឲ្យពលករខ្មែរមានការងារធ្វើស្របច្បាប់បានប្រមាណ 30% ហើយចា៎បាទមិនថាអ្វីដែលយើងព្រួយបារម្ភកញ្ញារចនារឿងនេះគឺថាគឺសពរបស់បងប្អូនពលករខ្មែរយើងបានជាង500នាក់ត្រឹមរយៈពេល6ខែឃើញថាច្រើនហើយបានជាករណីស្លាប់ពលករខ្មែរច្រើនបើតាមឲ្យដឹងគឺថាដោយសារកត្តាគ្រោះថ្នាក់ចរាចរណ៍នៅទីគេកត្តាជំងឺហើយនិងករណីគ្រោះថ្នាក់ដោយសារការងារហើយករណីគ្រោះថ្នាក់ដោយសារការងារហ្នឹងមានដូចជាបងប្អូនខ្លះគាត់ធ្វើការខាងសំណងអញ្ចឹងបញ្ញារយៈសំណងការអគ្គិសនីការផ្សារដៃហ្នឹងគឺមានហានិភ័យគ្រោះថ្នាក់ខ្ពស់ទៅលើជីវិតបាទលើជីវិតដោយសារកន្លងមកមានករណីអញ្ចឹងបាទហើយគោផ្ដោតទៅលើសំខាន់ដោយសារតែកន្លងបងប្អូនយើងគាត់ទៅធ្វើការនៅទីគេដោយខុសច្បាប់អញ្ចឹងកាលណាខុសច្បាប់អញ្ចឹងខាងគេគឺមិនទទួលខុសត្រូវទៅលើការបាត់បង់ជីវិតពុំមានសំណងទេបានត្រឹមតែបោះបង់ជីវិតគេចោលទៅនៅស្រុកគេបាទហ្នឹងឃើញថាខាងថៃមានការសហការជាមួយរដ្ឋាភិបាលកម្ពុជាក៏បានរឹតបន្តឹងនឹងអនុវត្តច្បាប់ការងារហើយធ្វើឲ្យបងប្អូនពលករខ្មែរគាត់ទៅរកស៊ីខុសច្បាប់ដោយពិបាកអញ្ចឹងមានតែគាត់ទៅស្របច្បាប់ផងដែរបាទហើយក៏យើងសូមកោតសរសើរនៅចំណាត់ការថ្មីហើយសង្ឃឹមថានឹងមិនមានបងប្អូនពលករខ្មែរទៅរកស៊ីខុសច្បាប់នៅប្រទេសគេទៀតទេដោយសារគ្រោះថ្នាក់ខ្លាំងបាទអរគុណឥឡូវយើងទៅរឿងបន្តទៀតកញ្ញារចនា